emoção. លោក Fabio Capello បាននិយាយថាកីឡាករខ្សែប្រយុទ្ធនៅក្នុងក្របខ័ណ្ឌ Premier League នេះអាចដើរតួជាកីឡាករ Karim Benzema សម្រាប់តារាឆ្នើម Cristiano Ronaldo នៅក្នុងក្រុមបាតសេបង្គង Juventus បាន។លោក Fabio Capello បានទទូចឲ្យក្រុមបាតតសេបង្គង Juventus ទិញយកកីឡាករខ្សែប្រយុទ្ធ Raul Jimenez ដែលបានលើកឡើងថាកីឡាកររូបនេះគឺជាដៃគូប្រយុទ្ធដែលតារាឆ្នើម Cristiano Ronaldo ត្រូវការ។រ៉ូណាល់ដូបានចូលរួមចំណែកដល់ធំក្នុងការជួយក្រុមបាតសេបង្គង Juventus ឈ្នះពានរង្វាន់ក្របខ័ណ្ឌស៊េរី A 9រដូវកាលជាប់ចុះគ្នាដែលរកបានគ្រាប់បាល់ចំនួន31គ្រាប់ប៉ុន្តែមិនអាចជួយពួកគេពីការធ្លាក់ចេញក្រុមវគ្គ16ក្រុមចុងក្រោយក្របខ័ណ្ឌ Champions League បានឡើយហើយបើតាមការលើកឡើងរបស់លោក Fabio Capello ម្ចាស់ពានរង្វាន់ Ballon d'Or 5សម័យកាលនឹងទទួលបានផលចំណេញពីការលេងជាមួយនឹងកីឡាករ Raul Jimenez ដែលបានទទួលបានភាពជោគជ័យនៅក្នុងការប្រកួតពានរង្វាន់ដល់បណ្ដាអឺរ៉ុបដោយកាលពីកន្លងទៅលោក Fabio Capello បាននិយាយថាគេគឺជាកីឡាករឆ្នាំដែលមានទេពកោសល្យយ៉ាងច្រើនដែលស័ក្តិសមលេងជាមួយនឹងតារាឆ្នាំ Cristiano Ronaldo ព្រោះ Ronaldo មិនមានកីឡាករ Karim Benzema នៅ Juventus នោះទេដែលកីឡាករម្នាក់នោះអាចជាកីឡាករ Raul Jimenez Emoção.ក្រុមបាតតមួនគ្នាមានថូទិនហេមតស្ពើត្រូវប៉ះជាមួយនឹងក្រុមបាតតស្កូក្របអេវើតនខណៈដែលក្រុមបាតតហងក្រហមលីវើពូលត្រូវតតាំងជាមួយនឹងក្រុមដែលទើបប្រម៉ូតឡើងសម្រាប់ជុំដំបូងនៅក្នុងក្របខ័ណ្ឌព្រីមលីកក្រុមការពីតំណែងជើងអេលីកំពូលអង់គ្លេសហងក្រហមលីវើពូលនឹងចាប់ផ្ដើមការប្រកួតបើកឆាករដូវកាលថ្មីនៅថ្ងៃទី12ខែកញ្ញានៅឯទឹកដីអែនហ្វីលនេះបើយោងទៅតាមបញ្ជីកាលបរិច្ឆេទប្រកួតហើយពួកគេត្រូវតតាំងជាមួយនឹងក្រុមដែលទើបប្រម៉ូតឡើងនោះគឺក្រុមបាតតលីដយូណៃតេដក្រុមបាតតមីឃែល Manchester City និងក្រុមបាតតបេសាច់ក្រហម Manchester United នឹងធ្វើការប្រកួតដំបូងនៅក្នុងក្របខ័ណ្ឌព្រីមលីកនៅមួយសប្តាហ៍បន្ទាប់ក្រុមបាតតមីឃែល Manchester City របស់គ្រូបង្វឹកលោក Pep Guardiola នឹងត្រូវធ្វើដំណើរទៅប្រកួតទៅនឹងក្រុមបាតត Wolverhampton Wanderers នៅថ្ងៃទី19ខែកញ្ញាគណៈដែលក្រុមបាតតបេសាច់ក្រហម Manchester United ត្រូវជួបប្រកួតទៅនឹងក្រុមបាតត Crystal Palace នៅថ្ងៃជាមួយគ្នានេះដែលក្រុមបាតតកែមភ្លេងធំអាស្ណោត្រូវប្រកួតទៅនឹងក្រុមប្រម៉ូតថ្មី Fulham ខណៈដែលក្រុមបាតតមន់គ្នាមេថូតិនហេមតស្ពើនឹងបាត់ទ្វីកីឡាឋានស្វាគមន៍ក្រុមបាតតស្កូក្របអេវើតនហើយក្រុមបាតតតៅឃ្យូ Chelsea ត្រូវប៉ះជាមួយនឹងក្រុមបាតតប្រៃតនក្រុមដែលដឹកនាំដោយគ្រូបង្វឹកលោកជូហ្គិនក្លុបនឹងធ្វើដំណើរទៅប្រកួតទៅនឹងក្រុមបាតតតៅឃ្យូ Chelsea នៅក្នុងការប្រកួតសប្តាហ៍ទី2ក្របខ័ណ្ឌព្រីមលីកមុនពេលដែលទទួលស្វាគមន៍ក្រុមភ្នៅកែមភ្លេងធំអាស្ណោនៅការប្រកួតបន្ទាប់Emoção. ឱកាសរបស់កីឡាករខ្សែបម្រើ Thiago Alcantara ក្នុងការផ្ទេមកលេងនៅឯទឹកដី Anfield អាចនឹងអាស្រ័យទៅលើការចាក់ចេញរបស់តារាឆ្នាំ Liverpool រូបនេះការសម្រេចចិត្តរបស់កីឡាករ Jorginho Wijnaldum ថាតើត្រូវចុះហត្ថលេខាលើកិច្ចព្រមព្រៀងថ្មីជាមួយនឹងក្រុមបាតតហងក្រហម Liverpool ឬទៀតឬយ៉ាងណាអាចនឹងមានសារៈសំខាន់ខ្លាំងសម្រាប់ឱកាសនៃការផ្លាស់ប្ដូររបស់កីឡាករ Thiago Alcantara មកកាន់ទឹកដី Anfield នារដូវក្រោយនេះចាស់សែងក្រុមបាតតហងក្រហម Liverpool បានភ្ជាប់ទំនាក់ទំនងអស់រយៈពេលជាយូរមកហើយជាមួយនឹងរាជឆ្នាំរបស់ក្រុមបាតត Bayern Munich រូបនេះគណៈដែលកិច្ចសន្យារបស់គេនៅសល់ត្រឹមតែរយៈពេល12ខែទៀតប៉ុណ្ណោះនៅក្នុងកិច្ចព្រមព្រៀងបច្ចុប្បន្នប៉ុន្តែភាគីខាងក្រុមអង់គ្លេសនៅមិនទាន់ឆ្លើយតបចំពោះតម្លៃស្នើសុំប្រមាណ27លានផោរបស់កីឡាករ Thiago Alcantara នៅឡើយនោះទេមិនតែប៉ុណ្ណោះគ្រូបង្វឹកលោកជូហ្គិនក្លុបត្រូវបានគេដឹងថាជាអ្នកកោតសរសើរយ៉ាងខ្លាំងចំពោះកីឡាករសញ្ជាតិអេស្ប៉ាញរូបនេះគណៈដែលរកគេក៏បានប្រាប់ទៅកាន់ក្រុមបាតត Bayern Munich អំពីបំណងប្រាថ្នាដើម្បីស្វែងរកការប្រកួតប្រជែងថ្មីផងដែរប៉ុន្តែគ្រូបង្វឹករបស់ក្រុមបាតតហងក្រហម Liverpool បានដឹងច្បាស់អំពីចំនួនដ៏ច្រើនរបស់កីឡាករខ្សែបម្រើនៅក្នុងក្រុមរបស់គាត់គណៈដែលគាត់មិនអាចប្រថុយប្រថានចំពោះការទិញចូលនៅកីឡាករថ្មីថ្មីបន្ថែមទៀតនោះទេដើម្បីជៀសវាងការបែកបាក់សាមគ្គីនៅក្នុងក្រុមយ៉ាងណាមិញចំពេលដែលអនាគតរបស់កីឡាករ Wijnaldum នៅមិនទាន់មានភាពច្បាស់លាស់ហើយគ្រូបង្វឹកលោក Jurgen Klopp បានជឿជាក់ថាការសម្រេចចិត្តថាទៅឬនៅរបស់កីឡាករខ្សែបម្រើសញ្ជាតិ Holland រូបនេះអាចនឹងមានសារៈសំខាន់ខ្លាំងចំពោះឱកាសរបស់កីឡាករ Thiago Alcantara ក្នុងការផ្លាស់មកកាន់ទឹកដី Anfield នៅរដូវក្តៅនេះEmoção. ក
ពីលកូខ្សែបម្រើលូកាម៉ូឌ្រីចបានរំលឹកគ្រីមួយដែលគេស្ទើរតែបានដែរចូលក្លឹបកំពូលនៅក្នុងក្របខ័ណ្ឌព្រីមៀរលីកមុនពេលដែលសម្រេចចិត្តផ្លាំកាន់ក្រុមបាល់ទាត់អេរីម៉ាឌ្រីតជំនួសវិញ Luka Modric បានខ្លាយខ្លួនទៅជាកីឡាករដែលឆ្នើមបំផុតម្នាក់នៅលើពិភពលោកក្នុងពេលដែលលេងឲ្យក្លឹបបាល់ទាត់អាតារីសូរីម៉ាឌ្រីតខណៈដែលខ្សែបម្រើរំលឹកបានឈ្នះពានរង្វាន់ធំៗជាច្រើនហើយថែមទាំងបានឈានទៅដល់វគ្គប្រកួតពានរង្វាន់ World Cup ជាមួយនឹងក្រុមបាល់ទាត់ជម្រើសជាតិកូអាទៀតផងដើម្បីធ្វើឲ្យគេខ្លាយខ្លួនទៅជាកីឡាករដែលឆ្នើមពានរង្វាន់បាល់ដ័រជាលើកដំបូងបំផុតនៅក្នុងអាជីពរបស់គេតែទោះជាយ៉ាងណាក៏ដោយអា
សម្រាប់ចិត្តចូលរួមជាមួយនឹងក្រុមបាទាត់ឬម៉ាឌ្រីតជាស្ដែងកីឡាករលូកាមូឌ្រីចបាននិយាយថាការជួបជុំនឹងប្រធានក្លឹប Chelsea លោក Roman Abramovich នៅលើទូកទិសចររបស់គាត់គឺពិតជាគួររំភើបខ្លាំងណាស់ជាមួយនឹងរដូវកាលឆ្នាំ2010-2011នៅក្នុងក្របខ័ណ្ឌ Premier League បានបញ្ចប់ខ្ញុំបានត្រៀមខ្លួនរួចរាល់សម្រាប់វិសមការនៃរដូវក្តៅរបស់ខ្ញុំប៉ុន្តែវាមិនមានរយៈពេលយូរនោះទេព្រោះទីភ្នាក់ងាររបស់ខ្ញុំនៅគឺលោក Vladimir Lemik និងលោក Davokukovi បានចូលព្រមទៅលើចំពោះគំនិតក្នុងការផ្លាស់ប្ដូរទៅកាន់ក្រុមបាទាត់តៅខៀវ Chelseaគេបានបន្តទៀតថាប៉ុន្តែទោះជាយ៉ាងណាលោកលេវីដែលជាប្រធានក្លឹបបាល់ទាត់មនគ្រីមីថូតនហេមហតស្ពើមិនចង់ឲ្យខ្ញុំចាក់ចេញទៅណានោះទេហើយគាត់ថែមទាំងបានមកផ្ទះរបស់ខ្ញុំដើម្បីព្យាយាមនិយាយជាមួយនឹងខ្ញុំអំពីការបន្តកងត្រថ្មីថែមទៀតផងប៉ុន្តែបន្តមកទៀតគាត់បានប្រាប់ខ្ញុំថាគាត់នឹងមិនអនុញ្ញាតឲ្យខ្ញុំចាក់ចេញនោះទេលុះត្រាតែមានការផ្ដល់ជូនដល់ធំណាមួយជាពិសេសពីក្រុមកំពូលដូចជាក្រុមបាទាត់រៀលម៉ាឌ្រីតក្រុមបង្វឹកលោករ៉ូណេតខូមែនបានដាក់គូដែលរួចហើយថាកីឡាកររំណាត់ដែលគាត់ត្រូវនាំយកមកមុនគេប្រសិនបើត្រូវតែងតាំងជាគ្រូបង្វឹកថ្មីរបស់ក្រុមបាទាត់អ្នកមានប៊ុនបាសេឡូណាកីឡាករខ្សែបម្រើដេនីវ៉ាន់ដេបេកអាចក្លាយជាកីឡាករដំបូងបង្អស់របស់លោករ៉ូណេតខូមែនដែលត្រូវចុះហត្ថលេខាមកកាន់ក្រុមបាសេឡូណាប្រសិនបើគាត់ទទួលបានតំណែងពីគ្រូបង្វឹកលោកវីកេសេទីណូជាស្ដែងតារាឆ្នាំសញ្ជាតិហូឡង់រូបនេះទំនងជានឹងធ្វើការផ្លាស់ប្ដូរមួយនៅរដូវក្រោយនេះខណៈដែលកិច្ចសន្យាបច្ចុប្បន្នរបស់គេជាមួយនឹងក្រុមអាសានៅសល់រយៈពេលត្រឹមតែ1ឆ្នាំទៀតប៉ុណ្ណោះមិនតែប៉ុណ្ណោះកីឡាករដេនីវ៉ាន់ដេបេកត្រូវបានភ្ជាប់ទំនាក់ទំនងយ៉ាងខ្លាំងជាមួយនឹងការផ្លាស់ទៅកាន់ក្លឹបបាទាត់អាតីសូរីម៉ាឌ្រីតបីសាច់ក្រហម Manchester United និងក្លឹបបាទាត់សេបង្គង Juventus ផងដែរប៉ុន្តែលើនេះរបាយការណ៍ពីសារព័ត៌មាន Latin Sport បានបង្ហាញថាគេអាចនឹងចូលរួមជាមួយនឹងលោក Ronald Koeman នៅទឹកដីខេមនូផងដែរនោះគូបញ្ជាក់ប៉ុន្តែថាលោក Ronald Koeman គឺជាបេក្ខភាពដែលមានប្រជាប្រិយភាពបំផុតដើម្បីចូលមកដឹកនាំក្រុមបាទាត់នៃមានប៊ុនបាសេឡូណាដែលកំពុងតែជួបវិបត្តិធ្ងន់ធ្ងរហើយគ្រូបង្វឹករបស់ក្រុមបាទាត់ជំនឿចិត្តហូឡង់រំនេះជឿជាក់ថាកីឡាករដូនីវ៉ាន់ដេបេកអាចនឹងបន្ថែមគុណភាពដល់ក្រុមរបស់គាត់ប្រសិនបើគាត់ចូលកាន់តំណែងនៅទឹកដីខេមនូនោះលើពីនេះកីឡាករដូនីវ៉ាន់ដេបេកអាចរកបានគ្រាប់បាល់លើពី10គ្រាប់នៅក្នុងចំណោម37ប្រកួតសម្រាប់ក្រុមអាហ្សាកាពីរដូវកាលមុនប៉ុន្តែគួរឲ្យស្ទុកស្ដាយរូបគេមិនអាចបង្ហាញភាពដូចខ្លួនឲ្យបានច្រើនទៀតដោយសារតែការប្រកួតនៅក្នុងក្របខ័ណ្ឌអេរ៉ាឌីវីសាយត្រូវបានរំសាយចោលដោយសារតែវិរុសឆ្លងកូវីដ-19